ទស្សនវិជ្ជានិតិមត្រីពពាន់ទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតក្នុងនោះក្លឹបទាំង12ដែលបានប្រកាសថានឹងចូលរួមការប្រកួតពានរង្វាន់ថ្មី European Super League នៅពេលនេះមានក្លឹប10ទៅហើយបានប្រកាសដកខ្លួនចេញទៅវិញក្លឹបបាល់ទាត់ Atletico Madrid និង Inter Milan សុទ្ធតែបានប្រកាសដកខ្លួនចេញពីការប្រកួតពានរង្វាន់ European Super League ដូចទៅនឹងក្រុម AC Milan និង Juventus ដែលសុទ្ធសឹងប្រកាសចំហដកខ្លួនដូចគ្នានៅរាត្រីថ្ងៃពុធទី21ខែមេសាឆ្នាំ2021ការសម្រេចមិនចូលរួមពីសំណាក់ក្លឹបធំធំនៅអឺរ៉ុបទាំង4ខាងលើនេះត្រូវបានធ្វើឡើងក្រោយពេលដែលក្លឹបនៅព្រីមៀរលីកទាំង6បានប្រកាសដកខ្លួនចេញព្រមព្រំគ្នានៅពេលរងសម្ពាធពីកីឡាករអ្នកគ្រប់គ្រងរួមមាន UEFA និង FIFA មិនទាន់ទទួលស្គាល់នោះនៅពេលនេះក្របខ័ណ្ឌបាល់ទាត់ថ្មីប្រចាំទ្វីបអឺរ៉ុប ESL ដែលរកបានសមាជិក12ក្លឹបទៅហើយនោះនៅសល់តែ2ក្លឹបប៉ុណ្ណោះរួមមានក្លឹប Real Madrid និង FC Barcelona លេងនៅលីក La Liga របស់អេស្ប៉ាញត្បិតក្លឹបមកពីអាល្លឺម៉ង់និងលីកអងរបស់បារាំងបដិសេធមិនចូលរួមស្រាប់ទៅហើយគូបញ្ជាក់ផងថាទ្វីបអឺរ៉ុប UEFA មាន3ពានដែលក្លឹបអាជីពនានាធ្វើការប្រជែងគ្នាជារៀងរាល់ឆ្នាំដោយទី1ពានបើករដូវកាល UEFA Super Cup យកជើងឯក Champions League ប្រកួតទល់នឹងជើងឯក UEFA Europa League នៅមុនពេល Champions League និង Europa League ចាប់ផ្ដើម